បាទសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំចង់ចែករំលែកពីការឆុងកាហ្វេជាមួយរ៉ូបូតឲ្យបងប្អូនបានទស្សនាលេងកំសាន្តដល់សាំងថ្ងៃនេះយើងទៅណែពីការលីងកាហ្វេដែរអញ្ចឹងយើងថតជាវីដេអូលេងអញ្ចឹងទៅបាទហើយបន្ទាប់ពីយើងកិនកាហ្វេជាមួយនឹង grinder នៅខាងក្រោយនឹងហើយយើងយកវាមកស្កត់មកយើងមានបរិមាណម្សៅកាហ្វេក្នុងការដាក់នៅក្នុងនឹងអញ្ចឹងណាហើយកម្រិតម៉ត់របស់យើងក៏វាមានដែរវាអាចដូចជាមួយនឹងឧបករណ៍ផ្សេងទៀតអ្នកទាំងអស់គ្នាឧបករណ៍ឆុងកាហ្វេខ្លះរើសសំបីតែកម្រិតម៉ត់ក្រើមក៏រើសខុសគ្នាប្រភេទគ្រាប់កាហ្វេកម្រិតលីងអីក៏រើសខុសគ្នាដែរបាទហើយបន្ទាប់ពីយើងស្កត់ហើយយើងដាក់អាបាស្កេតនឹងចូលដៃឆុងនឹងមកហើយយើងចាក់ទឹកក្តៅហើយយើងនេះយើងកាត់អញ្ចឹងកាត់អីឲ្យទៅបាទកាត់ទម្ងន់កាត់អីឲ្យទៅហើយយើងដាក់វាចូលមកតែតោងជាមួយនឹងការស្កត់នឹងក៏អាស្រ័យទៅលើការដែលបងប្អូនកិនកម្រិតម៉ត់ក្រើមនឹងប៉ុណ្ណាដែរបាទជាមួយនឹងបរិមាណម្សៅកាហ្វេតិចឬក៏ច្រើនទៅតាមដែលបងប្អូនប្រើប្រាស់គេហៅថាទៅតាម ratio ក៏ដូចជារូបមន្តដែលបងប្អូនប្រើបាទហើយវិធីសាស្ត្រក្នុងការលេងនេះគេលេង3បា4បាដំបូងក៏បានឬក៏9បា8បាយកម្ងក៏បានដែរតែសម្រាប់ខ្ញុំនេះខ្ញុំលេងបន្សើមម្សៅកាហ្វេមកតិចសិនយើងលេង pre infusion 10វិនាទីហើយបើយើងស្កត់បាទអញ្ចឹងឥឡូវខ្ញុំចាក់ដើមស្កត់មកហើយអញ្ចឹងបងប្អូនមើលទៅលើគ្រីម៉ាក៏ដូចជាមើលទៅលើលំហផងដែរហើយបងប្អូនមើលអាកន្លែងខ្ញុំលុញនេះអាការនោះគឺខ្ញុំលេងឲ្យវានៅ9បាទេនៅពេលដែលហ្នឹងគឺបងប្អូនយើងរំទប់កម្លាំងណាកុំឲ្យនេះអាការនឹងវត្តទៅវត្តមកបាទអញ្ចឹងបន្ទាប់ពីទម្ងន់គ្រប់ហើយតាម ratio ដែលយើងយកបានហើយយើងលើកវាឡើងយើងដកវាចេញមកយើងមានពេញមួយទៀតຕົកនេះស្កត់វាឲ្យអស់សម្ពាធបាទឲ្យអស់សម្ពាធនៅក្នុងហ្នឹងហើយបើសិនជាបងប្អូនចង់ឆុងកែវបន្ទាប់ទៀតបងប្អូនគ្រាន់តែដកដៃឆុងមកបងប្អូនមានបាស្កេតនៅខាងក្រៅមួយទៀតបងដែលមានម្សៅកាហ្វេឲ្យស្រេចយើងដោះដូរទៅបាស្កេតហ្នឹងមកយើងស្កត់បានទៀតហើយហើយអាកាហ្វេដែលធ្វើបានដែលឆុងបានហ្នឹងគេអាចយកទៅផ្សំគ្រឿងអីបានហើយបើសិនជាក្នុងករណីយើងលក់មួយស្លូបាហ្នឹងណានេះបងប្អូនដូរទៅបាស្កេតហ្នឹងមកដាក់បាស្កេតថ្មីមកចាក់ទឹកក្តៅមកយើងស្កត់ទៀតបាទយើងមានគ្នា2នាក់អីមកម្នាក់កិនក្រកាហ្វេមួយម្នាក់ចាំស្កត់អីចឹងទៅយើងធ្វើបានលឿនបាទអញ្ចឹងកាហ្វេយើងបានហើយបងប្អូនអាចតេស្តបានជាមួយនឹងអេសប្រេសូក៏ដូចជាត្រីងផ្សេងអូខេវីដេអូនេះមានតែប៉ុណ្្នឹងអរគុណសម្រាប់ការទស្សនាបើមានខ្វះខាតអីសូមខន្តីបន្តបាយបាយ